ចំពោះត្រាវរបស់យើងគឺយើងយកវាទៅចំហុយយើងដាក់ចូលក្នុងកញ្ច្រែងរៀងទុកនេះទៅព្រោះអីវាលិចយើងយកវាទៅចំហុយហើយសម្រាប់ត្រាយើងខ្ញុំយកចំហុយឥឡូវឆ្អិនហើយញ៉ាំបងប្អូនយើងដាក់កាច់កូនចាមយើងកូនម្សៅហ្នឹងឲ្យលាយជាមួយនឹងខ្ទិះដូងសិនយើងដាក់អំបិលបន្តិចសដាក់មកល្មមអាចមកល្មមបងមកយើងដាក់ឆាត្រាចូលសម្រាប់នំកោត្រាវរបស់យើងបងប្អូនគឺឆ្អិនហើយយើងអាចដាក់ចូលក្នុងកន្ទោងក៏បានឬក៏ខ្លួនថាបាននេះយើងដាក់កន្ទោងរួចហើយបងប្អូនដាក់ក្នុងថាក៏បានយើងដាក់ទីដងចូលអំបិលបន្តិចស្ករសយើងដាក់ជាមួយទឹករបស់យើងឡំឡំម្សៅយើងដាក់បន្តិចដើម្បីខ្ទិះដូងរបស់យើងខាប់
ហ្នឹងហើយយើងដាក់ខ្ទិះដូងហ្នឹងឲ្យពុះបងប្អូនហ្នឹងហើយបងប្អូននេះឥឡូវខ្ទិះដូងរបស់យើងបានពុះហើយរៀងហាប់បែបនេះនេះនំកោត្រារបស់យើងហ្នឹងកូនហើយបើយើងចង់ខ្ទិះឲ្យច្រើនគឺខ្ញុំទៅI'm done.